ីមុនហ្គាលីលេទ្រឹស្ដីវិទ្យាសាស្ត្រមានមូលដ្ឋានគ្រឹះឈរលើសេចក្តីបង្រៀននៃទស្សនវិទូក្រិកតាំងពីប្រមាណជា 2,000 ឆ្នាំមុនជាពិសេសគឺអារីស្តូតគឺជាកូនសិស្សរបស់ផ្លាតុងក៏ប៉ុន្តែខុសពីផ្លាតុងនឹងទស្សនវិទូក្រិកជាច្រើនផ្សេងទៀតដែលផ្ដោតការសិក្សាទៅលើទស្សនវិជ្ជាខាងផ្នែកអរូបីអារីស្តូតវិញផ្ដោតទៅលើទស្សនវិជ្ជានៃធម្មជាតិគឺផ្ដោតទៅលើអ្វីៗដែលគេអាចមើលឃើញជាក់ស្ដែងទ្រឹស្ដីរបស់អារីស្តូតត្រូវបានបង្កើតឡើងចេញពីការសង្កេតការទាញហេតុនិងផលទៅតាមតកវិជ្ជាដែលគេអាចចាត់ទុកថាជាទ្រឹស្ដីវិទ្យាសាស្ត្រក៏ប៉ុន្តែទោះជាយ៉ាងណាទ្រឹស្ដីវិទ្យាសាស្ត្រនេះនៅតែមានជាប់ឥទ្ធិពលខ្លាំងពីទស្សនវិជ្ជាអរូបីនិងជាពិសេសគឺខ្វះការធ្វើពិសោធន៍ជាក់ស្ដែងដើម្បីផ្ទៀងផ្ទាត់នេះគឺជាវិទ្យាសាស្ត្រនៃសម័យបុរាណអ្វីៗត្រូវប្រែប្រួលចាប់តាំងពីសម័យកាលហ្គាលីឡេនៅថ្ងៃមួយនៅក្នុងអំឡុងឆ្នាំ1581ហ្គាលីឡេនៅជានិស្សិតផ្នែកវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យពីសានៅឡើយហ្គាលីឡេបានងើបក្បាលឡើងសម្លឹងមើលទៅលើឃើញជាងកំពុងជួសជុលចង្កៀងដែលគេចងព្យួរនៅលើពិដានក្រោយពីជាងលែងដៃចង្កៀងនោះក៏ចាប់ផ្ដើមយោចុះយោឡើងនៅក្នុងពេលដែលមនុស្សជាច្រើនផ្សេងទៀតដើរហួសទៅដោយមិនខ្ចីរវល់ចាប់អារម្មណ៍ហ្គាលីឡេវិញឈរសង្កេតមើលដោយម៉ត់ចត់ហើយចាប់ផ្ដើមវាស់ចង្វាក់នៃរំយោលរបស់ចង្កៀងដោយប្រើជីពចររបស់លោកធ្វើជាគោលតាមរយៈការវាស់ស្ទង់នេះហ្គាលីឡេបានសង្កេតឃើញរួមចំណែកមួយដែលផ្ទុយពីអ្វីដែលគេធ្លាប់គិតពីមុនជាទូទៅគេគិតថាបើសិនជាគេចងព្យួរវត្ថុមួយឲ្យយោចុះចូលឡើងពីដំបូងការយោពីម្ខាងទៅម្ខាងមានចម្ងាយវែងហើយបន្តិចម្ដងបន្តិចម្ដងចលនានៃរំយោលនេះមានការតែខ្លីទៅខ្លីទៅហើយការយោពីម្ខាងទៅម្ខាងក៏ត្រូវប្រើធរណីរាកាន់តែតិចទៅតិចទៅរហូតដល់ចំណុចមួយវត្ថុនេះត្រូវឈប់យោទាំងស្រុងហ្គាលីឡេវិញបានសង្កេតឃើញថាចង្កៀងនៃគេចងព្យួរនៅលើពិដាននោះពិតមែនតែមានចលនារំយោលពីដំបងវែងវែងហើយក្រោយមកយោលកាន់តែខ្លីទៅខ្លីទៅប៉ុន្មានក៏ប៉ុន្តែធរវិលនៃរំយោលនីមួយនីមួយពោលគឺពេលវេលាដែលត្រូវប្រើក្នុងការយោលពីម្ខាងទៅម្ខាងគឺនៅថេរដដែលចាប់តាំងពីដើមដំបងរហូតទៅដល់ពេលដែលជាងគៀងនោះយោលកាន់តែខ្លីរហូតជិតដល់ឈប់យោលទាំងស្រុងពេលទៅដល់បន្ទប់ស្នាក់នៅវិញហ្គាលីឡេចាប់ផ្ដើមធ្វើពិសោធន៍ឡើងវិញដើម្បីផ្ទៀងផ្ទាត់ឲ្យបានច្បាស់លាស់នៅអ្វីដែលលោកបានសង្កេតឃើញក្រោយពីបានពិសោធន៍ជាច្រើនលើកដោយប្រាគ្រប់រូបភាពហ្គាលីឡេបានទីនៅសេចក្តីសន្និដ្ឋានជាចុងក្រោយមួយថាការយល់ពីម្ខាងទៅម្ខាងនៃវត្ថុមួយមានធរវិលថេរជានិច្ចតាំងពីពេលដែលវត្ថុនោះយោខ្លាំងរហូតដល់ចលនារំយោលមានកាន់តែខ្លីជិតជុំយោទាំងស្រុងនៅពេលនោះហ្គាលីឡេដែលមានវ័យមិនទាន់បាន20ឆ្នាំផងបានបង្កើតនៅទ្រឹស្ដីបទនៃគណិតវិទ្យាដ៏សំខាន់មួយដែលគេហៅថាទ្រឹស្ដីបទនៃរំយោលទ្រឹស្ដីបទដែលកើតចេញពីការសង្កេតនិងផ្ទៀងផ្ទាត់ដោយធ្វើការពិសោធន៍ហើយជាទ្រឹស្ដីដែលត្រូវបានគេយកមកធ្វើជាមូលដ្ឋាននៅក្នុងការបង្កើតឧបករណ៍ដ៏សំខាន់មួយនៅក្នុងការប្រើប្រាស់ជាប្រចាំថ្ងៃគឺនាឡិកាយោលThank you.
នៅក្នុងឆ្នាំ1589 Galilei គឺជាសាស្ត្រាចារ្យគណិតវិទ្យានៅសាកលវិទ្យាល័យ Pisa ដែលជាសាកលវិទ្យាល័យប្រកាន់នូវគំនិតអភិរិយនិយមដោយរាល់ការបង្រៀនទាំងអស់តែងតែគោរពយ៉ាងខ្ជាប់ជួនទៅតាមទ្រឹស្ដីវិទ្យាសាស្ត្ររបស់ Aristotle Galilei វិញដែលតាំងពីក្មេងមកតែងតែមានគំនិតបាត់បោចោតសួរមិនចេះតែជឿទៅតាមគេថាបានលើកឡើងនូវគំនិតមួយចំនួនដែលផ្ទុយពីការបង្រៀនរបស់ Aristotleនៅក្នុងនោះមានទ្រឹស្ដីមួយដែលគេតែងតែលើកយកមកនិយាយច្រើនគឺទាក់ទងទៅនឹងទម្លាក់សេរីយោងតាមទ្រឹស្ដីរបស់អារីស្ទូតវត្ថុមួយធ្លាក់ចុះក្នុងល្បឿនលឿនឬយឺតគឺវាអាស្រ័យលើទម្ងន់របស់វាមានន័យថាវត្ថុដែលមានទម្ងន់ធ្ងន់ធ្លាក់ចុះលឿនជាងវត្ថុដែលមានទម្ងន់ស្រាលកាលីលីវិញយល់ឃើញទុយស្រឡះពីអារីស្ទូតដែលលើកឡើងថាល្បឿននៃការធ្លាក់នៃវត្ថុមួយមិនអាស្រ័យនឹងទម្ងន់របស់វានោះទេឬអាចនិយាយបានម្យ៉ាងទៀតថាគ្រប់វត្ថុទាំងអស់ធ្លាក់ក្នុងល្បឿនស្មើគ្នាបើទោះបីជាវត្ថុនោះធ្ងន់ឬក៏ស្រាលក៏ដោយដើម្បីផ្ទៀងផ្ទាត់បញ្ជាក់ពីទ្រឹស្ដីនេះកាលីលេបានធ្វើការពិសោធន៍ជាក់ស្ដែងដែលបានយកវត្ថុពីរមានរាងជាស្វែដូចគ្នាក៏ប៉ុន្តែមានទម្ងន់ខុសគ្នាដល់ទៅ10ដងយកទៅទម្លាក់ពីលើកំពូលប៉មត្រីពីសាការពិសោធន៍បានបង្ហាញថាវត្ថុទាំងពីរនេះបានធ្លាក់ចុះទៅដល់ដីក្នុងពេលតែមួយដែលជាការបញ្ជាក់ថាវត្ថុទាំងពីរនេះបើទោះបីជាមានទម្ងន់ខុសគ្នាស្រឡះក៏ប៉ុន្តែធ្លាក់ចុះក្នុងល្បឿនស្មើគ្នាក៏ប៉ុន្តែបើទោះបីជាយ៉ាងនេះក៏ដោយគេនៅតែមិនជឿលើទ្រឹស្ដីរបស់ Galilei ដោយសារតែគេគិតថាទ្រឹស្ដីដែលបានសន្ទុកដោយ Aristotle អរិយពេល 2,000 ឆ្នាំមកហើយនោះគឺមានលក្ខណៈសមហេតុសមផលច្រើនជាងពីព្រោះបើគិតទៅតាមស្ថានភាពជាក់ស្ដែងដំណែកហើយនឹងដំសម្លៃគឺវាមិនអាចធ្លាក់ចុះក្នុងល្បឿនស្មើគ្នាបាននោះទេជាការពិតនៅក្នុងភាពជាក់ស្ដែងបើសិនជាគេតម្លាក់ដំដែកនិងដំសម្លៃក្នុងពេលតែមួយដែកប្រកាសជាធ្លាក់ចុះក្នុងល្បឿនលឿនជាងដំសម្លៃក៏ប៉ុន្តែកាលីលេបានអះអាងថាដំសម្លៃធ្លាក់ចុះក្នុងល្បឿនយឺតជាងដំដែកគឺដោយសារតែទទួលឥទ្ធិពលពីកម្លាំងខាងក្រៅរួមមានដូចជាខ្យល់នឹងកម្លាំងកកិតនៃបរិយាកាសរបស់ភពផែនដីបើតាមកាលីលេប្រសិនបើគ្មានខ្យល់នឹងបរិយាកាសទីនោះដុំដែកហើយនឹងដុំសំឡីប្រកាសជានឹងត្រូវធ្លាក់ចុះក្នុងល្បឿនស្មើគ្នាជាមិនខានក៏ប៉ុន្តែនៅពេលនេះកាលីលេមិនមានវិធីអ្វីដែលអាចធ្វើពិសោធន៍ក្នុងទីកន្លែងដែលគ្មានបរិយាកាសដើម្បីធ្វើការបញ្ជាក់ពីទ្រឹស្ដីរបស់លោកបាននោះទេរហូតដល់ប្រមាណជា7400ឆ្នាំក្រោយមកនៅថ្ងៃទី2ខែសីហាឆ្នាំ1572ទ្រឹស្ដីរបស់កាលីលេត្រូវបានគេបញ្ជាក់តាមរយៈការធ្វើពិសោធន៍មួយនៅក្នុងអំឡុងបេសកកម្មអប៉ូឡូទី15ទៅកាន់ព្រះចន្ទដែលជាទីតាំងគ្មានខ្យល់និងគ្មានបរិយាកាសនៅពេលនោះអវកាសយានិកអាមេរិកឈ្មោះ David Scott ឈរនៅលើដីព្រះចន្ទដែលមកខាងកាន់មីនូដែលមកខាងទៀតកាន់ស្លាបអន្ទ្រីរួចហើយលែងដៃទម្លាក់វត្ថុទាំងពីរក្នុងពេលតែមួយញញួរនឹងស្លាប់អន្ទ្រីធ្លាក់ចុះក្នុងល្បឿនស្មើគ្នាប៉ះដីព្រះចន្ទក្នុងពេលព្រមគ្នាហើយបណ្ដាជនរាប់លានអ្នកដែលមើលការផ្សាយបន្តផ្ទាល់តាមទូរទស្សន៍នៅពេលនោះសុទ្ធតែបានមើលឃើញដោយផ្ទាល់ភ្នែកខ្លួនឯងថាទ្រឹស្ដីរបស់កាលីលេកាលពី7400ឆ្នាំមុនគឺពិតជាត្រឹមត្រូវពិតប្រាកដមែនពោលគឺគ្រប់វត្ថុទាំងអស់មិនថាមានទម្ងន់ខុសគ្នាប៉ុណ្ណានោះទេគឺសុទ្ធតែត្រូវចុះក្នុងអត្រាល្បឿនស្មើគ្នាទាំងអស់